កោតក្រែងក្នុងឱកាសដែលពុទ្ធបរិស័ទយើងមានជីវិតបាននៅរស់ហើយយើងមានឱកាសបានបំពេញនៅបុណ្យកុសលចឹងប៉ុណ្ណាមិនមែនចេះតែមានឱកាសបានបំពេញបុណ្យកុសលនឹងទៅទេវាមានឧបសគ្គវាមានគ្រឿងរារាំងវាមានកង្វល់ច្រើនយ៉ាងចឹងដែលធ្វើឲ្យមនុស្សយើងមិនអាចនឹងបំពេញនៅបុណ្យកុសលដែលជាទីពឹងក្នុងជីវិតវដ្តសង្សារវាមានការដែលមិនបានខ្សែគប់ឲ្យបានចេះដឹងទៅតាមឱវាទរបស់ព្រះសម្មាសម្ពុទ្ធនឹងក៏មិនបានជ្រះថ្លាក្នុងបរតនត្រ័យហើយក៏មិនអាចនឹងជ្រះថ្លាដើម្បីនឹងគោរពទៅនៅក្នុងគុណមេត្តាបេតាដើម្បីនឹងធ្វើដូចជាបុណ្យនឹងអញ្ចឹងមិនមែនចេះតែបានយល់ដឹងហើយបំពេញនៅបុណ្យកុសលនឹងទៅទេហើយកិច្ចការងាររបស់ពុទ្ធបរិស័ទយើងនឹងចាំបាច់ដែលនឹងត្រូវទទួលយកការចេះដឹងអំពីព្រះសម្មាសម្ពុទ្ធដែលព្រះអង្គជាពុទ្ធបរមគ្រូព្រះអង្គទ្រង់បង្ហាត់បង្រៀននៅសច្ចធម៌រយើងមានឱកាសបានទៅជួបនឹងពធគឺត្រូវប្រឹងប្រែងទទួលយកនៅពធហ្នឹងក៏ប៉ុន្តែដូចជាមនុស្សយើងសប្តាហ៍ថ្ងៃណាមួយការរស់នៅមិនបានជាវែងឆ្ងាយអីទេបើដូចក្នុងព្រះពុទ្ធអង្គមុនព្រះសម្មាសម្ពុទ្ធកស្សបទស្សពលអាយុខៃមនុស្ស 20,000 ឆ្នាំហ្នឹងឯងមានឱកាសសិក្សាពធណាមានប្រសងបួសរហូត 20,000 ឆ្នាំណានឹងចឹងគឺពេលវេលាច្រើនក្នុងការទទួលយកអវាទពធនឹងមកអប់រំមកប្រតិបត្តិហើយមនុស្សយើងសប្តាហ៍ថ្ងៃនឹងពេលវេលាតិចណាស់អាយុងាយបានដល់70 80អីទេចឹងស្លាប់អំពីក្មេងនឹងច្រើនណាស់ដោយគ្រោះថ្នាក់ណាចរាចរឧបទ្ទវហេតុផ្សេងផ្សេងជំងឺរោគាចូលមកថា60នឹងរោគកលតែស្លាប់នឹងតិចថាឈឺថ្លើមតិចថាមហារីកតិចថាពុកឆ្អឹងដួលអីតិចទៅបាក់បែកអស់ហើយនឹងឯងអាយុតិចតួចអញ្ចឹងហើយអាយុក៏ប៉ុណ្្នឹងហើយថាឲ្យនាំគ្នាមានសេចក្តីសង្វេគ
្រឹងត្រែងសិក្សារៀនសូត្រពធោអីពីក្មេងអីទៅអត់ទៀតអាយុ7 8ដណ្ដប់នឹងនាំគ្នារៀបការប្តីប្រពន្ធអស់បាត់រួចទៅវាត្រូវរវល់ក្នុងបញ្ហាចិញ្ចឹមជីវិតនឹងវាមានក្រុមគ្រួសារនឹងណាមានកូនមានចៅអីចឹងទៅក៏ត្រូវរវល់នៅក្នុងកិច្ចការងាររបស់គិរិវេសយើងនឹងឯងហើយត្រូវថែមរវល់ទៅនៅក្នុងការចិញ្ចឹមជីវិតនឹងទៀតនឹងឯងអាចចិញ្ចឹមជីវិតបានរស់ហើយមិនលមួមនឹងសមាអាជីវៈទេចូលកាស៊ីណូលេងល្បែងស៊ីសងអស់ទ្រព្យដូចទៅត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យបានទ្រព្យនឹងត្រូវខ្ចីគេដើម្បីយកទៅគេហៅថាស្រង់ដើមហ៎ហើយបើថែមអានឹងទៅទៀតអាខ្ចីគេនឹងក៏អស់ទៅទៀតអានឹងវាថែមកង្វល់អញ្ចឹងតែកង្វល់អានឹងខ្ញុំកដាក្រាន់តែលើកឲ្យឃើញថាឧបសគ្គច្រើនកង្វល់ច្រើនណាស់មិនងាយដើម្បីយើងបានមកសិក្សាពធទេបើដូចជាថាមានក្រុមគ្រួសារអីក៏ពិតមែនប៉ុន្តែដល់ទៅចិញ្ចឹមជីវិតដោយសម្មាអាជីវោត្រឹមត្រូវទៅវាមិនមានបញ្ហាអីបន្ថែមទេវាមានឱកាសថាអូត្រូវការថ្ងៃវត្តងាយរួចហើយទូទានបាយល្ងាចរួចទៅមានឱកាសបានស្ដាប់ធម៌អញ្ចឹងទៅហ្នឹងហើយសន្តានាពធម៌អីក៏សប្បាយតាមនឹងបានបន់បានបញ្ញាអីដែរហ្នឹងវាអត់មានឧបសគ្គអីណាប៉ុន្តែវាមិនអាចទៅថាយើងបានពឹសស្ដាហោខែអីដូចជាប្រសង់ដូចជាប្រគុណម្ចាស់លោកបានសិក្សាពធម៌ពេញលេញល្អណាស់ទាំងយប់ទាំងថ្ងៃអញ្ចឹងហ្នឹងហើយមិនបានអញ្ចឹងក៏ពិតមែនតែថាយើងមានឱកាសបានទំនប់បំរុងព្រះសង្ឃចឹងប៉ុណ្ណាមានចង្ហាន់បិណ្ឌបាតអីទៅវត្តថ្ងៃសិលអីសមាទានឧបោសថអីចឹងទៅបានហ្នឹងហើយប៉ុន្តែវាច្រើនតែបន្តការរវល់នឹងបន្ថែមអំពីរឿងគរាវេះគ្រប់គ្រងផ្ទះហើយនឹងវាច្រើនតែចេះតែថែមអញ្ចឹងទៅចឹងហ្នឹងឯងបានបាយទឹកអាហារបរិភោគល្មមរស់ហើយនឹងត្រូវទៅបន្ថែមការបរិភោគគ្រឿងសង្វឹងនោះទៅទៀតវាថែមអញ្ចឹងណាហើយដល់ទៅពេលសង្វឹងទៅវាបាត់បង់ស្មារតីទៅវាចេះតែថែមអញ្ចឹងថាវាត្រូវមានក្រុមគ្រួសារអីចឹងហើយអាយុ7 8 10មិនតាន់បានដឹងថាជីវិតនឹងត្រូវទទួលយកចំណេះដឹងអំពីព្រះសម្មាសម្ពុទ្ធអីទេជួនកាលក៏ម៉ែឪនឹងរៀបចំឲ្យមានភិយាស្វាមីអីចឹងទៅក៏ចេះតែតាមគាត់ទៅ
វាមិនមែនត្រឹមតែប៉ុណ្ណឹងតែខែមទេមានប្តីប្រពន្ធហើយត្រូវទៅរួក្រៅផ្ទះនោះថែមទៀតហ្នឹងឯងវាចេះតែថែមអញ្ចឹងហ្នឹងឯងហើយមានជីវិតបានរស់នៅហើយអាចតែគេស្លាប់អស់ទៅហើយហើយយើងមិនតាន់បានស្លាប់ទេនេះមិនចេះស្កប់ស្កល់នឹងប្រពន្ធនឹងទៀតអត់ស្កប់ស្កល់នៅរវល់ទៅស្អប់ទៅឆ្លោះទៅប្រកែទៅប្រកាន់ជាមួយណាហ្នឹងដូចឯងហ្នឹងវាក្រាន់បើណាស់អញ្ចឹងណាបាននៅរស់ប៉ុណ្ណឹងហើយមិនប្រញាប់ប្រញាប់ប្រើប្រាស់ជីវិតហ្នឹងដើម្បីអប់រំទូលមានចិត្តចម្រើនបញ្ញាអីហ្នឹងអត់ទេធ្វើឯងក្រាន់បើអញ្ចឹងទៅទៅកាចដាក់គេដាក់ឯងអីអញ្ចឹងទៅបើប្រកែកាចណាកាចជាមួយមច្ចរាជឲ្យឈ្នះទៅតែនេះថាអត់ស្លាប់អញ្ចឹងទៅអានេះក្រាន់តែមិនតាន់បានស្លាប់ទៅធ្វើឯងកាចជាមួយអ្នកតន្ត្រីអីចឹងចឹងអាហ្នឹងឯងរឿងយើងវាចេះតែជ្រុលទៅអញ្ចឹងហូតដល់ទៅមានអំពើហិង្សាផ្សេងផ្សេងក្នុងគ្រួសារលើអ្នកតន្ត្រីអីចឹងទៅជាប់ពន្ធនាគារហើយវាទៅខ្វាយខ្វល់ក្នុងចិត្តហើយមិនមែនទៅបានស្ដាប់ធัวមើលបេដកអីក្នុងគុកទេវាត្រូវខ្វាយខ្វល់ក្នុងចិត្តនឹងបេធัวអានេះតលចិត្តនឹងស្រួលល្អណាស់ស្ងប់រងាប់មិនខ្វាយខ្វល់គិតគូអីទៅច្រើនបានស្ដាប់ទៅយល់ហើយតែខ្វាយខ្វល់ទៅក្នុងរឿងជីវិតគឺថាស្ដាប់ធัวមកចូលកិលេសនឹងវារាំងស្ទះមិនឲ្យធัวអានឹងចូលទៅបានទេបានហៅថានិវរណៈនិវរណៈនឹងគ្រឿងរារាំងកុសលធัวនឹងអញ្ចឹងនោះយើងវាច្រើនតែប្រព្រឹត្តទៅដោយការលោភលន់អញ្ចឹងណាងាយមានពេលឱកាសមកស្រួលសบายធ្វើបន់ធ្វើទៀនជូនឪពុកម្ដាយចែកឋានទៅឬក៏នៅរស់កសាងបត្រៃបីដកអីជូនឪពុកម្ដាយអីចឹងដើម្បីបានពធัวតបស្នងសងគុណមេត្តាបិតាណាដោយអំណាចនៃពធัว 84,000 បឋមខណ្ឌណាជូនគាត់ជូនដំណើរជីវិតគាត់ប្រត់ប្រាស់បែកចាកពីយើងទៅមានពធัวជូនដំណើរគាត់ល្អណាស់បានដល់នៅសពតិភពតទៅមានបញ្ញាដោយអំណាចនៃធម្មទានបត្រៃបីដកពធัวទេសនាឲ្យមេត្តាវិដាបានរួចផុតចាកទុក្ខនឹងឯងមិនងាយទេងាយបានសមាទិដ្ឋិយល់ត្រូវអីមកអញ្ចឹងទេវាវិជ្ជិតខ្វល់ទៅចឹងណាដោយនៅក្រុងសាវត្ថីមានក្រុមអ្នកចំនួនបានធ្វើដំណើរដោយរទេះរាប់រយរទេះទៅដល់ជួបនឹងអណ្ដូងចាស់ដងមានយូរហើយហើយត្រូវការទឹកក៏នាំគ្នាជីកទៅស្រាប់តែបានជួប
ជាមួយគ្នានឹងមាសប្រាក់របស់មានតម្លៃចឹងមានកែវមណីកែវពីទូក្នុងនឹងហើយក៏បានចែកគ្នាមកដល់ក្រុងវិញនាំគ្នាណាត់ណាត់គ្នាទៅវត្តទៅធ្វើបុណ្យនៅក្នុងវត្តហ្នឹងហើយបានថ្វាយបង្គំទូលព្រះតាមានពភៈអំពីការដែលខ្លួនបាននៅរតនវត្ថុក្នុងអណ្ដូងហ្នឹងបានព្រះតាមានពភៈថាល្អហើយដោយសារអ្នកទាំងអស់គ្នាមិនលោភលន់ណាបានល្មមគ្រប់គ្រាន់ប៉ុណ្ណឹងក៏នាំយកមកហើយបានបំពេញបុណ្យកុសលដែលជាទីពឹងណាទីដើមដោយការលោភលន់មិនល្មមគ្រប់គ្រាន់ណាក៏បានដល់នៅសេចក្តីវិនាសបាត់បង់ជីវិតអស់ព្រះអង្គសម្ដែងពជាដកអំពីអ្នកជំនួញរតេះក្នុងកាលនោះព្រះបរមពុរិស័ទនឹងជាប្រធានចឹងជាមេអ្នកជំនួញនឹងទៅជួបម្ដងចឹងជែកទៅបានដែកបានលង្ហិនបានសំណរភក់បានប្រាក់បានមាសកៅមណីកៅមុខក្តាកៅពីទូអីអីហើយកើតការលោកលន់ច្រើនទៀតចិត្តជីកទម្លាយទៅទៀតទៅនៅពីក្រោមនឹងមាននាគរាជទាំងមានសេចក្តីក្រោតកើតឡើងក៏បានបញ្ចេញនៅអំណាចដែលជាសម្លាប់មនុស្សទាំងអស់នឹងហើយព្រះបរមពុរិស័ទព្រះអង្គទ្រង់ជ្រាបអំពីកិច្ចការហ្នឹងនៅពេលដែលបានមាសប្រាក់រតនៈកែវមណីកែវមុខដាកែវពេជ្រទូហើយនឹងហាមថាអ្នកទាំងឡាយជីកប៉ុណ្ណឹងបានហើយជីកប៉ុណ្ណឹងបានហើយពីព្រោះទ្រព្យសម្បត្តិប៉ុណ្ណឹងគឺថាយកមកធ្វើជាអ្នកមានអ្នកគ្រប់គ្រាន់រៀងរៀងខ្លួនហើយសិតតែរតនវត្ថុណាដល់មានតម្លៃចឹងចឹងប៉ុន្តែហាមគេអត់ស្ដាប់ត្រូវស្លាប់ដោយសារនេះរាជនឹងឯងខឹងក្រោតបញ្ចេញដៃជាអំណាចណាធ្វើឲ្យស្លាប់អស់ទៅនៅតែព្រះបរមពុរិស័ទនឹងឯងចឹងដែលបានរតនៈទាំងអស់នឹងឯងនឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនៅក្នុងវិជាដកហ្នឹងគឺមកអំពីការដែលមិនចេះស្គាល់ប្រមាណមិនចេះស្គាល់ប្រមាណលោភលន់ហ្នឹងលោភលន់ហ្នឹងឯងជីកបានមួមគ្រប់គ្រាន់ហើយដោយអត់ចេះគិតថាព្រោះវាមានស្អីនៅពីក្រោមតទៅទៀតហ្នឹងតែព្រះបរមពុរិស័ទលោកដឹងចឹងលោកដឹងលោកគិតថាម៉េចបានជាមានរតនៈអីទាំងអស់ហ្នឹង
ណាវាត្រូវមានអ្នកយាមអ្នករសាអ្នកការពារអីអីអញ្ចឹងបានប្រពន្ធដឹងហើយប្រញាប់រស់រន់គ្រប់គ្រាន់ទៅស្ដាប់តាមព្រះអង្គទៅមានអីប៉ុន្តែអានេះអត់ស្ដាប់អត់ស្ដាប់ដែលព្រះបរមពុរិស័ទមានបញ្ញាយល់ដឹងបានជាធ្វើអ្វីអ្វីត្រូវឲ្យចេះល្មមប្រមាណតែចេះល្មមប្រមាណគឺថាត្រឹមត្រូវហើយនៅក្នុងការប្រតិបត្តិដែលមិនខុសទេហ្នឹងឯង